បាទសូមគោរពជំរាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីថ្ងៃនេះមកជួបគ្នាទៀតហើយជាមួយនឹងការរលុយជាមួយនឹង App Baycon ជា App ខ្មែរដែលយើងអ្នកបង្កើតហើយគឺជា App មួយដែលអាចរកលុយបានតាមរយៈទូរស័ព្ទដៃគ្រាន់តែបងប្អូនមានការទំនេរក្នុង1ម៉ោង2ម៉ោង3ម៉ោងយើងអាចធ្វើវាបានហើយយើងអាចដកលុយតាមវិញតាម ABA អានោះតែបងប្អូនចង់ដកទេហើយសម្រាប់បងប្អូនដែលមិនទាន់បានបើក account ក្នុងការរកលុយជាមួយ App Baycon នេះយើងអាចធ្វើការបើកដោយ free គ្រាន់តែបងប្អូនធ្វើការ download Baycon នៅក្នុង Play Store ទៅបាទហើយសម្រាប់ការណែនាំក្នុងការបើក account ចុះឈ្មោះបងប្អូនអាចចូលនៅក្នុង description របស់ខ្ញុំនឹងមានវីដេអូបង្រៀនអំពីការចុះឈ្មោះនិងមានលេខកូដណែនាំហើយក៏មានក្រុម Telegram ផងដែរសម្រាប់បងប្អូនមានចម្ងល់ផ្សេងៗអ្នកតាក់ទងនឹងការរកលុយជាមួយនឹង App Baycon តើគេរកតាមរបៀបណាឲ្យបានលឿនអញ្ចឹងបងប្អូនបាទហើយអូខេហើយសម្រាប់ថ្ងៃនេះផងដែរខ្ញុំនឹងបង្ហាញបងប្អូនពីចំណូលទាំង4ធំក្នុងការរកលុយពី Baycon ហ្នឹងតើគេរកដោយរបៀបណាហើយរកយ៉ាងម៉េចឲ្យបានលឿនហើយតើ Baycon ហ្នឹងគេរកចំណូលយ៉ាងម៉េចប្រភពចំណូលលុយវាបានមកពីណាអញ្ចឹងបងប្អូនអាចចូលតាមដានទស្សនាក្នុងការអធិប្បាយរបស់ខ្ញុំដូចតទៅហើយមុនដំបូងនឹងការខ្ញុំបង្ហាញសូមបងប្អូនចុច Subscribe នៅ Channel របស់ខ្ញុំដើម្បីទទួលនៅព័ត៌មានថ្មីៗនិងមេរៀនថ្មីៗផងដែរសម្រាប់ការរកលុយពី App Baycon គឺយើងអាចរកចំណូលតាម4ច្រកធំដែលយើងអាចរកបានច្រកទី1 MMO និងសម្រាប់ user account ធម្មតាគឺយើងអាចរកតាមរយៈ MMO នឹងបានគឺជាការផុសវីដេអូមើលវីដេអូទៅបានលុយហើយយើងអាចនឹងរកលុយបានច្រើនបើកាលណាយើងមាន page ដូច page Facebook អញ្ចឹងយើងធ្វើការផុសនៅ page វានឹងទទួលបានលុយច្រើនតាមរយៈការផុសវីដេអូមើលវីដេអូលោតពាណិជ្ជកម្មបានលុយពី MMO ហ្នឹងយើងមាន page បានយើងមានលុយកាន់តែច្រើនណាហើយចំណុចទី2ការរកលុយតាម MLM ចំណុចទី3គឺការរកលុយតាមរយៈ CPA ចំណុចទី4គឺការរកលុយតាមរយៈ FBC ហ្នឹងគឺវាបានតាមរយៈការដែលយើងមើលវីដេអូកាលណាយើងមើលវីដេអូទៅវាធ្លាក់ម្ដងមកកាក់នៅពេលមកយើងមើលលុតម្ដងមកពាណិជ្ជកម្មវាធ្លាក់មកកាក់ឲ្យយើងបានលុយផ្សេងបានលុយ MMO ហ្នឹងក៏យើងបានប៉ុន្តែកាក់ FBC ក៏វាធ្លាក់មកដែរហើយសម្រាប់កាក់ FBC នេះគឺយើងអាចសមវាដូរជាលុយក្នុង100កាក់វាស្មើនឹង$1អញ្ចឹងវាស្មើនឹងការមើល100ដងដែរអញ្ចឹងវាលោតបានស្មើ$1កាក់ FBC ហ្នឹងយើងអាចធ្វើការវិនិយោគទិញអីវ៉ាន់ក្នុងក្រុម FBC ក្នុងក្រុម Baycon ហើយនឹងអាចប៊ូស page អាចប៊ូស YouTube ប៊ូស page Facebook ក៏បានប៊ូស YouTube ក៏បានដែរហ្នឹងសម្រាប់កាក់ FBC សម្រាប់បងប្អូនដែលជា user account ដែលយើង account ទៅបង្កើតយើងអាចរកលុយទៅចំណុចទី1ទេណាគឺMMO ហ្នឹងគឺការរកលុយតាមរយៈផុសវីដេអូមើលវីដេអូខ្លួនឯងបានលុយចុចខ្វែងពាណិជ្ជកម្មអីហ្នឹងហើយយើងបង្ហោះនឹង page បានលុយច្រើនហ្នឹងហើយចំណែកការរកលុយទី2ទី3ទី4លុះត្រាតែបងប្អូនធ្វើការ upgrade account បានយើងមានសិទ្ធិរកលុយនឹង3ចំណុចផ្សេងទៀតណាហើយខ្ញុំនឹងបញ្យល់ពីការរកលុយតាមចំណុចមួយពីចំណុចទាំង4ហ្នឹងប្រភពច្រកទាំង4ហ្នឹងតើគេរកលុយតាមរបៀបណាការរកលុយតាម MMO គឺចំណុចទី1ហ្នឹងគឺយើងដឹងស្រាប់ហើយគឺយើងអាចផុសវីដេអូមើលវីដេអូទៅបានលុយគឺ book page ចង់និយាយថាយើងមាន page ធំយើងផុសទៅគឺរកលុយបានច្រើននៅពេលដែលមានអ្នកមើលច្រើនហើយនឹងយើងមើលខ្លួនឯងក៏បានលុយដែរ MMO ហើយចំណែកការរកលុយទី2គឺប្រព័ន្ធការរកលុយតាម LM ហ្នឹងគឺចំណុចទី2ហ្នឹងគឺការរកលុយដោយយើងហៅមិត្តភ័ក្តិយើងមកលេងកម្មវិធីហ្នឹងអញ្ចឹងណាមានមិត្តភ័ក្តិយើងច្រើនមកលេងកម្មវិធីហ្នឹងរាល់សមាជិកមិត្តភ័ក្តិរបស់យើងហ្នឹងដែលលេងកម្មវិធីជាមួយយើងហ្នឹងនៅពេលដែលគាត់មើលវីដេអូមើលអីរឿងរបស់គាត់ហ្នឹងគាត់មើលវីដេអូបានលុយខ្លួនគាត់បង្ហោះវីដេអូបានលុយរបស់គាត់ប៉ុន្តែភាគរយនៃលុយចំណូលនោះនឹងវិលនឹងរុញមកចូលក្នុងរបស់យើងដែរក្នុង account របស់យើងដែរណាបាទចំណាប់ការមើលវីដេអូសម្រាប់ការរកលុយតាមរយៈទី2ចំណែកឯការរកលុយតាមរយៈ CPA ចំណុចទី3គឺការរកលុយនៃការណែនាំសមាជិកឲ្យចូលរួមក្នុងការលេង App Baycon ហ្នឹងហើយក្នុងឲ្យគាត់ upgrade account ទៅហើយក្នុងការណែនាំសមាជិកឲ្យគាត់មកលេង Baycon ហ្នឹងយើងនឹងទទួលបានម្នាក់$20ណា$20ក្នុងការណែនាំម្នាក់ឲ្យគាត់ចូលមកលេង App Baycon ហើយគាត់ធ្វើការ upgrade account ហើយ
chẳng dương nay nom mà nè phải là chẳng tới mà nè phải là tất cả bạn hay đôi thay dương nay nom thà ban bùn nè pram nè chẳng tới dương từ tụi ban lôi phun tam đằng này cứ phải là chẳng hay u tờ ho tha ngày cõi mật phẹt đại dương này nom một nắng quạt từ này nom mật phẹt to mà tiết ở link App Baycon nâng đáy quạt nâng từ tụi ban lôi phải là bàn tay lôi dương ọt ban này nom ấy son ní coi dương tụi ban sam sập rồi vì cả này nom bọc phụ quạt đại cứ dương ai cho tụi ban sam sập rồi cứ ban $10 chieng này đại dương ban thời xó chẳng nè đại dương club ban này nom nắng quạt từ này nom mật phẹt to tiết mà lính quạt ban mà phải là dương các bạn $10 chieng này anh nắng tam được CPA hơi mùi thiết cái ca rô lôi tam là dạ cả ABC cứ chấm nói tí buồn nó đại dương ai có rô lôi bán tam là dạ cả mưa video po video ấy nắng đại vì dương mưa video mà đón cứ vì lột ở dương mà cả ABC nữa hay ca này dương xóm về tới mưa mà rồi đón nhưng tới chỗ cá là mưa ta ha họ sập đón cứ vì ai lột đón mà rồi cả ABC đại vì lột tiền nhà cả ABC nó vì lẹ màu đôi dương chi cầm nọc bàn chứ vì lột mà đón mà cả chỗ cá mưa mà video như tới mà mưa mà về chơi cam nhưng tới vì lột mà bay ABC của miền đài hay cả nào dương xóm về cột mà rồi cứ vì smart $1 hay cả ABC nó dương ăn thap vào bảo viết cứ dương ai vô về tới book page book YouTube book ấy vậy xem đại dương chọn buộc một ở vậy mùi khăn Baycon nắng hay mùi tiết cứ dương ai xong về ai tinh là platform xem là khăn group ABC cái miền lục chỉ cả tụ sáp cả online là nơi cái ảnh lụa chỉ cả ABC á giờ ai vừa cả tinh hay trong nói mùi tiết sầm khăn nó cứ dương ảnh video trong mùi cầm hồn Baycon nơi tháng năm Pipon á Pipon mà phải 4 bây giờ xong ở bàn mà mờn ABC cứ dương ảnh tinh hôn bị App Baycon bị App Bayconตั้งแต่ម្ដងបាទនឹងសម្រាប់ការរកលុយពី ABC អញ្ចឹងចំណូលទាំងអស់របស់ការរកលុយពី App Baycon វាមាន4ច្រកហ្នឹងដែលច្រកទី1គឺយើងរកលុយ MMO ហ្នឹងតាមរយៈការមើលវីដេអូផុសវីដេអូហើយផុសតាម page បានយើងទទួលបានលុយច្រើនចំណុចទី2គឺ MLM ហ្នឹងគឺយើងមើលមានមិត្តភ័ក្តិបងប្អូនយើងមើលផ្សេងក៏គាត់លុយហ្នឹងរត់មកចូលយើងដែរហើយចំណុចទី3គឺ CPA គឺការទទួលការណែនាំមិត្តភ័ក្តិយើងឲ្យចូលមកលេងកម្មវិធីហ្នឹងគឺយើងទទួលបាន$20ពីក្រុមហ៊ុនហើយកា ABC ចំណុចទី4គឺកា ABC ហ្នឹងគឺយើងអាចរកវាបានតាមរយៈការមើលវីដេអូហើយអាចសន្សំវាបានធ្វើហើយក្នុង100 ABC វាស្មើ$1បានហើយចំណុចទាំង4ហ្នឹងជាប្រភពនៃការរកលុយពី App Baycon ហើយប៉ុន្តែសម្រាប់យើងចង់រកលុយពី App Baycon តែបាន4ចំណុចហ្នឹងលុះត្រាតែបងប្អូន upgrade account ជា account business សិនណានៅពេលដែលបងប្អូន upgrade account ខ្លួនឯងឲ្យក្លាយជា account business បងប្អូនអាចមានសិទ្ធិរកលុយទាំង4ចំណុចហ្នឹង4ច្រកហ្នឹងប៉ុន្តែនៅពេលដែលភ្លើងយើងគ្រាន់តែជា user account ធម្មតាដែលយើងបង្កើតធម្មតាគឺបងប្អូនអាចរកចំណុចទី1បានប៉ុន្តែចំណុចទី2ការរកលុយចំណុចទី3ការរកលុយចំណុចទី4គឺបងប្អូនរកអត់បានទេគឺបងប្អូនអាចរកបានតែចំណុច MMO ហ្នឹងមួយគឺយើងអាចរកលុយតាមរយៈមើលវីដេអូផុសវីដេអូហើយបង្កើត page អីតិចតួចដើម្បីរកលុយឯហ្នឹងប៉ុន្តែវាអត់អាចរកលុយចំណុចទី3ចំណុច